ពីគេបានចាក់ចេញទៅខ្ញុំមានទេដែលនៅទ្រាំចាំឈឺចាំរហូតបើបែបនេះខ្ញុំល្ងងមែនទេដែលត្រូវស្រង់ទាំងភ្នែកគ្មានអ្នកជួយទឹកភ្នែកស្រក់ស្ទើរស្ងួតពីខ្លួនព្រោះតែនឹកគេបេះដូងឆោតល្ងងលងស្មោះតែម្ខាងចាំមើលផ្លូវស្នេហ៍ពេលគេឃ្លាតឆ្ងាយទាំងចិត្តកាយស្ម័គ្រចាំមិនប្រែស្នេហ៍អ្នកផ្សេងទេព្រោះគិតថាគេនៅតែស្មងមិនទេក្តីស្នេហ៍ទៅអ្នកផ្សេងឡើយតែតាមពិតគេសំឡាប់ចិត្តស្នេហ៍ខ្ញុំហើយតើតែពេលនេះខ្ញុំបានដឹងថាគេបានក្បត់ខ្ញុំតាំងពីដំបូងក្បត់មិនខ្វល់ពីបេះដូងមួយស្មោះគេប៉ុណ្ណាស្មោះមិនប្រែស្មោះគិតថាមិនអាចស្នេហ៍អ្នកណាក្រៅពីគេព្រោះបេះដូងមកឲ្យទៅគេគ្មានចំណៃសល់ពីថាស្នេហាមានន័យខ្លាំងម្ល៉េះសម្រាប់មនុស្សស្រីដែលស្មងលើខ្ញុំដាំចិត្តស្មងថែដោយទឹកភ្នែកទូស្លាប់មិនប្រាគ្រប់ពេលស្មងថែចិនតែស្មងទាំងដឹងថាគេអស់ចិត្តស្នេហ៍ហើយតែខំលងចិត្តថាគេនៅតែស្មោះស្នេហាឬខ្ញុំជាស្រីល្ងងពុទ្រាបងមិនក៏បងមកផ្ទះអូនថ្មនេះចុះបើម៉ែអូនមិនទាន់គេងពួកយើងមិនបែកការទៅហើយគឺមកពីបងនឹកអូនពេកទ្រាំមិនបានទើបដាច់ចិត្តចេញមកបើយប់នេះមិនបានជួបអូនបងដាច់ខ្យល់មិនខានទេនេះបងស្រឡាញ់អូនដល់ថ្នាក់នេះផងហ៎ស្រឡាញ់ខ្លាំងណាស់ពុទ្រាស្រឡាញ់ចិត្តអូនក៏ស្រឡាញ់បងដែរស្រឡាញ់ខ្លាំងដូចគ្នាមិនចង់ជឿទេថានឹងមានមនុស្សប្រុសមកស្រឡាញ់ខ្ញុំស្មោះល្អដាក់ខ្ញុំគ្មានចន្លោះបែបនេះបងអ្នករៀននិយាយត្រូវខ្ញុំខំរៀនធ្វើអីចាំបាច់ខំយ៉ាងលំបាកដើម្បីចិញ្ចឹមខ្លួនធ្វើអីក្តីសម័យអីអ្នកឆ្នៃម៉ូដអីនៅពេលនេះខ្ញុំគ្រាន់តែចង់នៅចិត្តបងរតនៈប៉ុណ្ណោះការប្តីអ្នកមានឲ្យប្តីចិញ្ចឹមរស់នៅសុខស្រួលមួយជីវិតមានអីមិនល្អមើលណយើងមានអារម្មណ៍ថាពុទ្រាមួយរយៈនេះដើរលេងច្រើនដល់ហើយជាពិសេសជាមួយសង្សារគេនឹងហ្មងអូយពុទ្រាលែងជាសពុតក្នុងផ្នែកទៀតហើយនឹងហើយគឺជាអត្តពលស្នេហាព្រោះផ្លាស់ប្ដូរមនុស្សខ្លាំងហ្មងប៉ុន្តែយើងគិតថាមួយរយៈមុនគ្នាអត់សូវសប្បាយចិត្តទេតែឥឡូវបានរតនៈដូចគ្នាដើរលេងអញ្ចឹងប្រហែលជាអាចសប្បាយចិត្តខ្លាំងតែគ្នាមានអារម្មណ៍ថាអន្តបិរតនៈហ្នឹងដូចជាមិនសូវស្រួលមិនទេភ្នែកកលិបកលាប់ដូចជាអត់គួរឲ្យទុកចិត្តសោះគ្នាគិតថាឯងគិតច្រើនពេកតែដឹងយើងគិតថាគេតែពីរសំគ្នាសឹងអីសំគ្នាភ្នែកឯងមានបញ្ហាអីមើលឃើញពីរអ្នកនឹងសំគ្នាអូយខំតែភ័យតាមពិតពីអ្នកឯងសោះគ្នានិយាយមែនណាចេននេះឯ
ឯងមើលឃើញយ៉ាងម៉េចទើបថាពីរនាក់នឹងសមគ្នាឯងមានចាប់អារម្មណ៍ទេថាពុត្រាតាំងពីស្គាល់រតនៈមកឥឡូវចាប់ជាងមុនទេអីហើយអវត្តមានរបស់ពុត្រាខ្ញុំជាអនុប្រធានថ្នាក់កត់ឡើងសឹកសភៅហើយ មិនដល់ថ្នាក់នឹងពេកទេដឹងវិជាមើលឃើញតែចំណុចអវិជ្ជមានមិនដែលមើលឃើញចំណុចវិជ្ជមានទេតែគ្នាគិតថាមួយរយៈក្រោយនេះពុត្រាសប្បាយចិត្តប៉ុណ្ណាទេហ៎ ពុត្រានិងរតនៈសង្សារជាមួយគ្នាមែន អើយចាំបាច់ដល់ពុត្រានិយាយប្រាប់អីមើលតែប៉ុណ្ណឹងក៏ដឹងដែរមិត្តភ័ក្តិធម្មតាឯណាចេញដើរលេងជាមួយគ្នារាល់ថ្ងៃនោះមិនក៏ទឹកមកពួកគេមើលទៅប្លែកៗអញ្ចឹងអាចទេដែលចេនីលួចស្រឡាញ់បញ្ញាតែបញ្ញាបែរជាស្រឡាញ់ពុត្រាតែពុត្រាបែរជាស្រឡាញ់រតនៈតើនេះជាស្នេហាត្រីកោណណាអរគុណ ពុត្រាដឹងទេថាខ្លួនឯងខែនេះបានលេខប្រមាណ លែងដៃទៅសុំខ្ញុំមើលខ្លួនឯង មិនបាច់ទេចាំខ្ញុំប្រាប់ខែនេះបានលេខបាតតារាង បាត់តារាងឬមួយក៏កំពូលតារាងមានតាក់ទងឯនឹងបញ្ញាដែរអត់ទោះនីតិជាប្រធានថ្នាក់ហើយអញ្ចឹងទៅកន្លែងខ្លួនឯងវិញទៅកុំមកចិត្តដឹងរឿងខ្ញុំ ពុត្រាได้ខិតខំពីមុនបាត់តាណាហើយនាងយកពេលរៀនទៅដើរលេងជាមួយនឹងសិស្សពីប្រចាំសាលាមានដឹងថាខ្លួនឯងខ្លាចជាស្អីទេស្វាងខ្លះទៅពុត្រា បញ្ញារៀននិយាយអីឲ្យមានព្រមដែនខ្លះផងសម្បត្តិត្រឹមជាប្រធានថ្នាក់ទេកុំមកចិត្តដឹងរឿងខ្ញុំធ្វើឲ្យខ្ញុំចេះកាត់ហើយ ពុត្រាស្ងប់អារម្មណ៍សិនទៅ អមិនចឹង ចាំបង ពុត្រាឯងចង់ទៅណាហ្នឹងយើងនៅម៉ោងរៀនទៀតណា តែរឿងរបស់គេទេ មកអង្គុយទៅ បញ្ញាគេឈួតហើយគេបំបាក់មុខអូននៅក្នុងចំណោមមិត្តភ័ក្តិទាំងអស់គេពីមុននឹងអូនមិនដែលជាសត្រូវអីនឹងគ្នាទេប៉ុន្តែមួយរយៈក្រោយហ្នឹងមិនដឹងថាគេកើតអីចេះតែរករឿងឆ្លោះគ្នាជាមួយអូនរហូតហើយគេនៅថាបងជាក្មេងពេលទៀតអូនទ្រាំមិនបានក៏ថាគេវិញទៅ អរគុណអូនហើយណាដែលនៅខាងបង បើបងជាសង្សាររបស់អូនមិនឲ្យអូននៅខាងបងឲ្យអូននៅខាងអ្នកណាក្រៅពីម៉ែរបស់អូនគឺមានតែបងនឹងហើយដែលល្អជាមួយអូនប៉ាត់ប្រកាស បើបងល្អដាក់អូនអញ្ចឹងអូនគួរតែឲ្យរង្វាន់បងហើយត្រូវអត់ អូននេះ បងស្រឡាញ់អូនណាស់ពុត្រាបងទ្រាំលែងបានហើយពួកយើងស្រឡាញ់គ្នាបានមួយខែអូនកុំហាមបងអីណាបងស្រឡាញ់អូនតែម្នាក់គត់ អូនក៏ស្រឡាញ់បងដែរ រៀនចប់ពេលណាពួកយើងនឹងរៀបការហើយរស់នៅជាមួយគ្នាជារៀងរហូតបងនឹងល្អដាក់អូនគ្រប់ពេលពុត្រា សុកមានភ្លៀងទៅបើកថ្ងៃបែបនេះ អ
តែប្រភ្នូអីមិនល្អទៀតដឹងតិចនៅរឿងអីកើតឡើងទៅព្រះអើយបបួលយើងមកធ្វើលំហាត់នៅផ្ទះជុំគ្នាចុងក្រោយឯងមករវើរវាយដណ្ដែតដណ្ដងធ្វើអញ្ចឹងសមដែរបញ្ញាសុំទោសយើងឃើញទេមានស្នេហាក្នុងវ័យសិក្សារៀនអត់ចូលអញ្ចឹងសំណាងហើយដែលយើងអត់ដូចឯងគ្នាកាលពីថ្ងៃគ្នាធ្វើជ្រុលពេកទៅដឹងមិនជ្រុលយ៉ាងម៉េចឯងស្រែពត្រាកដាថ្នាក់គឺគេលឺគ្រប់គ្នានេះបើយើងវិញអត់ដូចពត្រាស្ដីឲ្យមួយម៉ាត់ឲ្យក៏រត់ចេញក្រៅអញ្ចឹងទេណាហើយមនុស្សយើងតែងតែមានពេលងឹតមុខអញ្ចឹងហើយឥឡូវនេះពត្រាកំពុងតែងប់ងល់និយាយអីក៏ស្ដាប់គ្នាអត់ចូលដែរឯងតែនិយាយប្រាប់នាងដូចជាយកសាំងចេះនៅលើភ្លើងអញ្ចឹងតែពុត្រាកំពុងតែដើរចូលភ្នក់ភ្លើងម្ដងបន្តិចហើយបើយើងអត់ធ្វើអីសោះស្ងៀមចឹងយើងប្រកាសជាស្រ័យក្រោយយើងសម្រេចចិត្តហើយថាយើងនឹងទៅនិយាយជាមួយនេះឲ្យដឹងច្បាស់ម្ដងពីអ្នកឯងចេះជេរដូចគ្នាអញ្ចឹងនិយាយអត់ត្រូវគ្នាទេណាហើយចង់ធ្វើអីក៏ធ្វើឲ្យអស់ចិត្តទៅឥឡូវយើងយកពេលមកធ្វើលំហាត់វិញទៅតាមលេខ1ពីឯងវិញនេះពុត្រីអញធ្វើអីហ្នឹងអញតាំងចិត្តតាំងថ្លើមរៀនសិនទៅចាំពេលចេញពីរៀនចាំតែសាសងគ្នាក៏បានដែរអាណិតខ្ញុំអ្នកអង្គុយក្រៅខ្នងផងដល់ម៉ោងទៅផ្ទះល្មមអញ្ចឹងអ្នកគ្រូបញ្ចប់ត្រឹមនឹងហើយណាជួបគ្នាថ្ងៃស្អែកចាអ្នកគ្រូចាអ្នកគ្រូខ្ញុំសូមជម្រាបលាអ្នកគ្រូចាអរគុណបងប្អូនរតនារតនាឲ្យដាក់ដៃចុះទៅដាក់ដៃអញ្ចឹងក្នុងថ្នាក់អាក្រក់មើលថ្នាក់នេះសម្បូរមនុស្សចេះដឹងរឿងគេម្លេះវ៉ៃយើងអោបពុត្រានតើមិនបានទៅអោបក្បាលអីណាអត់ចេះខ្មាស់គេណែរឿងហ្នឹងបើមានគ្នាពីរនាក់វាមិនខ្មាស់គេទេឬក៏គួរនិយាយថាឯងហ្នឹងវាត្រឹមត្រូវពេកមែនអត់សូម្បីតែស្លៀកពាក់ក៏រឹតខ្លួនឯងទាំងផ្អឹសហើយសិតសក់កោងក្តោបតែម្ដងបើនិយាយទីមិនខុសទេជាតិនេះឯងប្រហែលជាគ្មានថ្ងៃបានស្គាល់រសជាតិកាន់ដៃស្រីទេឯងអាដៃគ្មានសំណាងឯងថាម្ដងទៀតមើលបានហើយវិជាយើងទៅផ្ទះធ្វើលំហាត់វិញថ្ងៃនេះមានពួកគេនៅយើងនិយាយអ្វីក៏មិនបានដែរ
ពុទ្រាយើងទៅយប់មិញម៉ែអូនមានដឹងរឿងទេអត់ទេអូនក៏ហាក់គាត់ថាជាប់ភ្លៀងហើយគាត់ជឿឡើងស្លងគ្មានសួរដេញដោលអីសោះ ចុះល្ងាចនេះយើងទៅខ្ទមនោះទៀតអត់ទៅតែ2នាក់ទេណានេះឃើញអត់អូនឯងមិនបានស្រឡាញ់បងទេនឹងមិនអីទេបងយល់អូនឯងចង់ធ្វើអីក៏ធ្វើហើយចង់ទៅណាក៏ទៅអត់ទេមានណាល្ងាចនឹងអូនតំណេនតាចឹងចាំជួបគ្នានៅខ្ទមចាស់យើងណាកុំខឹងអូនអីបើមិនសុខចិត្តទេមិនបាច់បង្ខំចិត្តខ្លួនឯងទេអត់ទេអូនស្រឡាញ់បងហើយក៏ព្រមធ្វើគ្រប់យ៉ាងដើម្បីបងដែរឡោះចេះស្ដាប់បង្គាប់អញ្ចឹងបានសមជាសង្សារល្អរបស់បងបងភីមនាងខ្ញុំឆ្ងល់ណាស់ក្នុងស្រុកភូមិឃុំហ្នឹងឥឡូវវាយ៉ាងម៉េចទេយ៉ាងម៉េចវាមិនដឹងសុកហ្នឹងមន់ទាផ្ទះខ្ញុំមកវាស្លាប់អស់រលីងហ្មងណាហើយអាខ្លះណាវាមិនព្រមស្លាប់ក៏វាមិនព្រមងាប់ទេវានៅសុកវាឈរវាបកាច់តោមិនដឹងថាវាយ៉ាងម៉េចទេមិនចឹងវ៉ៃអើយខ្ញុំឆ្ងល់មែនទែនណាបងខ្ញុំឆ្ងល់ណាស់ឆ្ងល់ថាហេតុអីបានជាវាបបួលគ្នាងាប់អស់រលីងអញ្ចឹងអត់យល់ហ្មងហ្នឹងអូមែនទេត្រូវហើយមាន់ខ្ញុំពីសបងក៏ងាប់អត់ដែរចឹងដែរវាចិត្តងាប់ហើយមីមេវាសុកក៏ងាប់បាត់តែអាចឈ្មោលមិនដឹងជាស្អីវាសំកុកហើយបាយមិនដឹកទឹកមិនរកអូមិនដឹងយ៉ាងម៉េចវាស្មានមានតែខ្ញុំណែខ្ញុំថាអញ្ចេះខ្ញុំថាខ្ញុំចង់និយាយពីរឿងទាងាប់មន់ងាប់ហ្នឹងណាខ្ញុំថាបើកត់ជាមានអីមិនខានទេមានអីប្រាប់ឲ្យដឹងទៅណែគ្មានអីក្រៅពីអ្នកតាម្ចាស់ស្រុកកាច់ហ្នឹងណាអីក៏ទេអត់ចូលចឹងចាត់ថ្ងៃដែលពួកយើងខាត់ជួបគ្នាយូរហើយបងមាននឹកអូនដែរអត់មិនក៏ពួកយើងដូចជាឃ្លាតគ្នាឆ្ងាយម្លេះលេខទូរស័ព្ទបងតាក់តងអត់ចូលទៀតពីដើមមកស្រុកភូមិយើងសប្បាយសប្បាយណាស់តែនេះសុកមាន់ទាងាប់អស់ពី2-3សំបុកជាប់គ្នាហើយគិតអាម៉េចអញ្ចឹងហ่าឃើញទេអូនឹកឃើញហើយណែមានតែយើងនឹងណាមានបញ្ហាអីមួយហើយអញ្ចឹងយើងគួរតែនាំគ្នាស៊ើបរកមើលថាតើវាមកពីស្អីត្រូវបញ្ហាស្អីនេះហ่าប្រហែលជាមានហេតុការណ៍អីហេតុការណ៍ក្រក់ក្នុងភូមិមិនខានទេប្រាប់ឲ្យដឹងទៅនាងអើយមែនហ្នឹងអើយបើអញ្ចឹងគួរខ្លាចណាស់ណោះមែនទេបងណែភឹមឯងគិតធ្វើយ៉ាងម៉េចទៅនេះគិតមិនទៅងងមានធ្វើម៉េចក្រៅពីយើងហ្នឹងណាស៊ើបរកមើលទៅណារកបញ្ហានឹងឲ្យឃើញទៅពេលដែលឃើញហើយយើងគួរតែកម្ចាត់វាចោលថ្ងៃបហូបបាយសូត្រតែភីមឯងពិតជាឆ្លាតមែនហើយនេះកូនភីមឯងក៏កាន់តាមតែភីមឯងដែរអញ្ចឹងត្រូវតែកម្ចាត់វាចោលបានប្រហែលថ្ងៃនេះកើតអីមិនក៏វិលមកចង់ក្អួតរហូតអញ្ចឹង
អានេះឆ្ងាញ់ជាមួយត្រីឆ្អើ6,500 ធំល្អណាស់ ណែអានេះមើល ណែច្រាប់មកណែកុំតាន់គិតវិចខ្ចប់អីមើលណែយប់នេះយើងគិតធ្វើយ៉ាងម៉េចទៅយប់ហ្នឹងយើងគិតថាចាប់មន់ចាប់ទាយើងដាក់លើផ្ទះត្មងទៅហ៎ដើម្បីការពារវាណា និយាយដូចឈួតអញ្ចឹងអាណាទៅចាប់មន់ចាប់ទាយកទៅដេកដាក់លើផ្ទះឲ្យដេកជាមួយមនុស្សហ្នឹងមិនមន់ទាជុំអាចដាក់ក្បាលមនុស្សស្អុយងងពេញហ្នឹងហើយ អូយណែបើមិនធ្វើអញ្ចឹងទេឲ្យវាងាប់អស់ត្មងទៅហើយទៅឲ្យវាងាប់អីបើវានៅក្រោមងាប់ហ្នឹង បើវាត្រូវងាប់ហើយការពារបានប៉ុណ្ណាយកប៉ុណ្ណឹងទៅតែយើងនេះក៏ចង់ដឹងដែរតើវាងាប់អស់មកត្រង់នឹងវាយ៉ាងម៉េចចាំមើល ខ្ញុំថាបើបងភ័យទៅរកគ្រូទាយគ្រូបញ្ជាន់រូបទៅកុំនៅសង្ស័យចា និយាយអញ្ចឹងល្អតើអានេះប្រាប់ល្អតើទៅរកគ្រូទាយគ្រូអីហ្នឹងឲ្យគេដាក់ប្រមាណណែបើអស់លុយច្រើនទៅទេវើយ ណែសំខាន់ណាស់ក្នុងភូមិយើងហ្នឹងវាអត់មានគ្រូទាយផងហ្នឹងគ្រូបញ្ជាន់អរិយក៏គ្មានដែរ មិននឹងនរណារកគ្រូមកដល់ហើយ អីណែអូយណែអូយហើយតាគ្រូទាយនឹងមកពីណានេះអូយទើបតែនិយាយសោះក៏មកដល់ហើយស័ក្តិសិទ្ធិម្លេះអើយណែប្រហែលជាមានអីពិសេសហើយតាមើលទៅទើបដឹងថាយើងត្រូវការគ្រូទាយ មិនក៏ដឹងមែនណោះ ស័ក្តិសិទ្ធិមែន ស័ក្តិសិទ្ធិមែនហើយ ស័ក្តិសិទ្ធិមកចាប់មកមីនាងលឿនប្រញាប់ផងមកប្រញាប់ទៅហូបគ្រូទាយថាអីនេះអានេះប្រមាណអានេះ ឯងថាយកហ្នឹងយកទៅបុកត្រីឆ្អើរ យកទៅចឹង យកលឿន ហើយនេះអាមួយអាចជ្រក់អីនេះដាក់មកស៊ូណែគេទៅបាត់លើអាតានឹងទៅបាត់ឥឡូវអូលោកគ្រូតាអូយហៅតាហៅលឿនហៅអាតាខ្លាញ់មកទៅមកមកអូលឿនទៅ យើងជាអ្នកស្នងរូបបារមីអ្នកតាធំមកកាន់ទាយអីក៏ត្រូវទាយអីក៏ឈុតដែរឥឡូវនេះមនុស្សលោកមានគ្រោះបារមីអ្នកតាធំឲ្យយើងមកជួយរំដោះគ្រោះចង់ទាយអីចង់មើលអីចង់ដឹងអីយើងដឹងគ្រប់យ៉ាងសួរបញ្ចោ លោកគ្រូខ្ញុំដាក់តំណឹបរួចហើយ ហើយយើងថាអ្នកតាធំនៅ អ្នកតាធំឲ្យធំប៉ុណ្ណាទៅអ្នកតាកូនចៅសុំខមាទោអ្នកតាធំសុំខមាទោ ចាខ្ញុំចង់មើលពីរឿងគូសកគូព្រេងខ្ញុំនៅឯណាអ្នកតាធំចាំតាំងពីក្មេងរហូតដល់អាយុប៉ុណ្នេះមិនជួបគូព្រេងនឹងគេសោះឥឡូវចាំឡើងចិត្តដល់ចាស់ទៅវិញទៅហើយនៅមិនទាន់ជួបទៀតយ៉ាងម៉េចដែរអ្នកតាធំខ្ញុំមានគូសកនឹងគេអត់ មិនដឹងជាស្អីទេនេះអូយរោគប្តីអីណានៃអ្នកតាខ្ញុំឯនេះវិញណាលោកតាអើយចង់មើលអំពីទ្រព្យសម្បត្តិឥឡូវនៅក្ររហាមតោកយ៉ាក់យ៉ាងនេះថ្ងៃណាមានបាននឹងគេមានទ្រព្យសម្បត្តិស្ដុកស្ដំថ្ងៃណាខែណាឆ្នាំណាលោកគ្រូទាយឲ្យត្រង់មកកុំខ្លាចចិត្តថាទៅចង់មាន ហើយចុះអ្នកពីអ្នកឯងនឹងផ្លេចពីគោលបំណងចាស់របស់យើងហើយអីហាអូយមែនហើយពីអ្នកឯងនេះគ្មានដឹងស្អីទេវ៉ៃសាធុអ្នកតាធំនេះតនឹបឃើញគេចាអ្នកលោកតាធំកូនចៅបងប្អូនអ្នកស្រុកអ្នកភូមិយើងនឹងទាំងអស់ហ្នឹងណាគឺងាប់មន់ងាប់ទាអស់អាលីងឡើងកោជើងច្រើនណាស់ឲ្យអ្នកតាធំហើយចាងាប់អស់ហើយលោកតាមិនដឹងថាកូនចៅធ្វើអ្វីខុសប៉ះពីត្រង់ណាទេអញ្ចឹងហើយសូមអ្នកតាធំកុំប្រកែប្រកាន់កូនចៅជួយកូនចាប់កូនភៀបផងទៅណាអ្នកតាធំហើយអ្នកតាធំកូនចៅសុំជួយផងទៅមិនអីទេចាំយើងប្រមាលមើលសិនណាគាត់ប្រមាលសាហើយសាធុទៅសាធុអ្នកភូមិ
នៅក្នុងភូមិមានស្រីកាកណី ក្នុងមានស្រីកាកណី ស្រីចង្រៃរយឃើញវានឹងហើយជាអ្នកធ្វើឲ្យមន្ទាអ្នកស្រុកងាប់អស់ ចឹងផងងាប់អស់លីងផ្ទះមួយពាយអស់ រកវាឲ្យឃើញ ឈុតណាស់ បើរកមិនឃើញសែនមិនត្រូវមន្ទាអស់ឯហ្នឹងងាប់ពេញភូមិ ចង្រៃដល់ដាក់ហ្នឹងងាប់ទៀត បើមិនដូច្នោះទេវាអាចរៀនដល់ពេញភូមិអ្នកស្រុកនឹងទៀតផង រៀនដល់ពីទៀត ហើយយ៉ាងម៉េចទៀតទៅលោកតា ហើយ ហើយចុះអ្នកណាគេអ្វីជាស្រីកាកណីក្នុងភូមិហ្នឹង មែនហើយអ្នកណាទៅណោជាស្រីកាកណីក្នុងជួយកូនកូនអ្នកណា ណែភូមិយើងណាមិនដែលមានហេតុការចង្រៃយកមិនដែលចឹងទេបើដែលចង់ឃើញស្រីកាកណីនោះឃើញណាធាក់វាឲ្យណាណៃម្ដងវាធ្វើឲ្យមាត់ខ្ញុំងាប់អស់ខ្ញុំហ្នឹងណាអើយហើយឯងនៅសល់មាត់តែប្រហែលក្បាលបើងាប់ទៀតមិនចប់ហ៎ ណែបើសិនជាឲ្យខ្ញុំរកឃើញស្រីកាកណីហ្នឹងណាណែខ្ញុំមិនឲ្យផុតមែនណាមែនដៃស្មើរបស់ខ្ញុំទេ ខ្ញុំក៏ចឹងដែរ មែនអ្នកឆាំ បងឆាំតិចមកចឹងបានមាត់ខ្ញុំទាំងសបុកងាប់អស់លីងដល់សារអញ្ចឹង បងជប់សិន អឺ ហើយបញ្ញាតាណាហ្នឹងមើលទៅអីក៏អាលាម្លេះហើយនោះជុំគ្នានោះគេធ្វើអីហ្នឹងដូចជាអសម្បើម អ្នក ណា គ្រូចន្ទដានតើស្មានថាណាគេខ្ញុំបញ្ញាប់ទៅទាយព្រោះមានគ្រូទាយខ្លាចពូកែគេទើបតែធ្វើដំណើរមកដល់ភូមិយើងនឹងណាហើយអ្នកគ្រូចង់ទាយអត់បើអ្នកគ្រូចង់ទាយអាចទៅជាមួយខ្ញុំបាន អូចាអត់ទេព្រោះអីខ្ញុំកំពុងតែបញ្ញាផងខ្ញុំឃើញជុំគ្នាហ្នឹងទៅបានជាសួរហ្នឹងណា អូបាទបើអញ្ចឹងខ្ញុំចូលទៅមុនហើយណា ចាសម័យនេះទៅហើយនៅតែជឿលើរឿងគ្រូទាយទៀនជីវិតយើងគឺយើងជាអ្នកសម្រេចតើហេតុអីក៏ត្រូវឲ្យគេមកសម្រេចវាសនារបស់យើងទៅវិញ មិនបានជាអញ្ចឹងតែទៅក៏អត់លើកនៅសាលាក៏អត់ឃើញទៀតហើយមិនមករកអូនដល់ផ្ទះទៀតអូនតើច្រកមែនតើហេអូននឹកបង សម្រាប់ភ្នែកខ្លះទៅពិសិដ្ឋតាំងពីមកពីភ្នំពេញមកឃើញរវល់តែរហូតអត់ហត់ទេហ៎ ហត់ទេបងបើខ្ញុំហត់ណាមិនមកធ្វើមន្ត្រីកសិកម្មចូលមកភូមិរាប់ខែអញ្ចឹងទេបង ក្មេងៗពេញកម្លាំងការតាំងចិត្តខ្ពស់បងឃើញឯងអញ្ចឹងហើយបងសំណោះខ្លួនឯងកាន់នៅកំឡោះណា បងខ្លួនឯងនៅក្មេងសោះហ្នឹងណាកម្លាំងនៅមមួនតាំងខ្លួនឯងជាតាចាស់ទៅកើតបងចាំមិនមកចាំតដល់មុខនឹងបន្តិចចាំជួយជប់ខ្ញុំហ្នឹងណាខ្ញុំចង់ចូលទៅមើលវាស្រែនៅភូមិបន្តិចហើយនឹងឲ្យធ្វើរបាយការណ៍ថ្នាក់លើ អូខេជូនតាមសំណុំពរ និយាយអញ្ចឹងបងមិនបាច់ចាំខ្ញុំឯងទៅមុនបានហើយយកភ្នែកកន្លែងចាស់ ពិសិដ្ឋបងគ្រាន់តែទូមានតិចទេណាកណ្ដាលថ្ងៃត្រង់ដែលវាស្រែអញ្ចឹងប្រយ័ត្នតិច ប្រយ័ត្នអីគេបង ពិសិដ្ឋឯងធ្លាប់ឮរឿងដំណើរក្នុងភូមិនេះទេកណ្ដាលថ្ងៃត្រង់កណ្ដាលវាស្រែល្វឹងល្វើយអញ្ចឹងក្រោមដើមឈើដឹងតែមានខ្មោចចេញមកលងស្រស់តិចបានឃើញភ្នែកស្រស់ប្រយ័ត្នតិចទៅ បងសម័យហ្នឹងហើយណាគេខ្លាចខ្មោចគេខ្លាចតែមនុស្សឯងបង ហើយបងនិយាយមែនណាគ្រាន់តែនិយាយក៏ព្រឺរោមដែរ អរគុណច្រើនណាបង ផ្លែធំល្អណាស់
ងដល់ហើយពិសិដ្ឋឯងធ្លាប់ឮរឿងដំណើរក្នុងភូមិនេះទេកណ្ដាលថ្ងៃត្រង់កណ្ដាលវាស្រែល្វឹងល្វើយអញ្ចឹងក្រោមដើមឈើដឹងតែមានខ្មោចចេញមកលងស្រស់ស្រស់តិចបានឃើញភ្នែកស្រស់យ៉ាងតិចទៅតែលោករឿងដំណើរនោះមែនតើទៅយ៉ាងម៉េចយ៉ាងម៉ាទេរឿងមកឡើងដបងឡាយស្មានតែខ្មោចតាមពិតជាទេពធីតាធ្លាក់ពីលើមេឃទៅវិញលើក្រោយកំឡើងដើមឈើខ្ពស់បែបនេះទៀតយ៉ាងម៉េចមិនអីទេឈររួចទេរួចមើលខ្ញុំមើលជើងរបស់ប្អូនប្រហែលជាឆ្លោះហើយស្នេហាមានន័យខ្លាំងម្ល៉េះសម្រាប់មនុស្សស្រីដែលស្មងដូចខ្ញុំដាំចិត្តស្មងថែដល់ទឹកភ្នែកទូស្លាប់មិនប្រាមនុស្សស្រីដែលជាអបអងកាពីម្សិលមិនជាអ្នកណាគេមិនបានជាឥឡូវបងប្រែប្រួលលឿនម្ល៉េះអូនតែក៏បងមិនលើកហើយនៅនិយាយកម្រុះកម្រើអញ្ចឹងដាក់អូនទៀតរឿងទាំងអស់នេះគឺមកពីស្រីម្នាក់នោះមែនទេនិយាយច្រើនណាស់បិទមាត់ខ្លះទៅតិចថាមិនបានប្រាប់វិញចង់ទៅណាក៏ទៅចាញ់ទៅបងណែឯងពីអ្នកមានរឿងអីនឹងមើលទៅមុខឯងអីក៏ស្លេកស្លាំងម្លេះឯងកាត់អីមែនអត់មានអីទេគ្រាន់តែខ្ញុំវិលមុខតិចតួចនឹងឯងគ្នាធ្លាប់តែឮគេមិនស្រួលខ្លួនគេលេបថ្នាំឬក៏កោសខ្យល់ប៉ុន្តែឯងញ៉ាំស្វាយបែរជាស្វាងទៅវិញអាការៈហ្នឹងដូចជាអ្នកចាញ់កូនអញ្ចឹងមីពុត្រានេះជាស្អីហ៎ឆាប់ប្រាប់អញមកថាវាជារបស់ឯងតាមមែនទេឯងធ្វើឈួតស្អីហ៎អើយមីកូនឈាមថោកអើយ